ជម្រាបសួរបងប្អូនទាំងគ្នាក្នុងវីដេអូនេះខ្ញុំនឹងនិយាយអំពីមូលហេតុ3ដែលខ្ញុំតែងតែបំបែកកូនទីកប៉ាឬក៏កូនមន់កូនកង្ហានៃផ្សេងផ្សេងហ្នឹងចេញពីមេបារបស់វាឬក៏ដាក់មេបារតែមួយហើយមិនឲ្យវាចូលទៅក្នុងហ្វូងទីឬក៏កង្ហានឬក៏មន់ធំធំមូលហេតុទី1ដែលខ្ញុំតែងតែដាក់វាដាច់ដライពីទីកប៉ាឬក៏មន់ឬក៏កង្ហានធំធំហ្នឹងគឺទី1គឺការផ្ដល់ចំណីតាក់ទងជាមួយនឹងការផ្ដល់ចំណីជាធម្មតាកូនទាឬក៏កូនមន់កូនកង្ហានឯនោះតូចតូចបែបហ្នឹងចំណីដែលវាត្រូវការគឺចំណីដែលមានប្រូតេអ៊ីនខ្ពស់ចំណីដែលមានប្រូតេអ៊ីនដល់ទៅ 21% ឯនោះក្នុងអាទិត្យដំបូងដែលយើងគួរតែឲ្យហ្នឹងអញ្ចឹងបើសិនជាយើងដាក់វាជាមួយនឹងពូអាធំធំអញ្ចឹងបានន័យថាវាមិនអាចសីចំណីដែលមានប្រូតេអ៊ីនខ្ពស់បានទេដោយសារតែទី1គឺអាទាធំធំឬក៏កង្ហានធំធំហ្នឹងគឺវាសីចំណីលាយហើយអញ្ចឹងចង់ឬមិនចង់វាត្រូវតែសីចំណីលាយដែរហើយបើសិនជាយើងដាក់ចំណីសុទ្ធដែលយើងតម្រូវឲ្យកូនទាតូចតូចនឹងសីគឺយើងខាតច្រើនដោយសារតែចំណីហ្នឹងប្រកបជាត្រូវបានអាទាធំធំវាសីដែរតដើមសីអញ្ចឹងវាអស់ច្រើនយើងចំណាយលុយទៅលើអាចំណីអស់នឹងច្រើនអញ្ចឹងដូចបងប្អូនឃើញនេះគឺខ្ញុំឲ្យស៊ីចំណីប្រូតេអ៊ីនខ្ពស់ 21% ក្នុងអាទិត្យដំបូងបន្ទាប់ពីនឹងមកទើបខ្ញុំចាប់ដើមឲ្យវាស៊ីចំណីលាយចំណីផ្សំឲ្យផ្សេងផ្សេងមិនសមវារហូតដល់វាត្រូវស៊ីចំណីលាយហើយនៅទីបំផុតទៅខ្ញុំនឹងឲ្យវាស៊ីចំណីដែលលាយរហូតដល់ទៅ80% ឬក៏ 90% មានចំណីដែលចំណីប្រូតេអ៊ីន 21% ហ្នឹងតែ10% ឯទេកត្តាទី2ដែលសំខាន់ដែរហ្នឹងគឺថាកូនទាតូចតូចឬក៏កូនសត្វតូចតូចហ្នឹងវាងាយនឹងរងគ្រោះពីសំណាក់សត្វដទៃសត្វកាចសាហាវដូចជាសត្វពេលខ្លះសូម្បីតែកណ្ដោឬក៏ឆ្កែឆ្មាជាដើមនឹងបើសិនជាយើងប្រឡែងនៅក្នុងវងជាមួយនឹងទាធំឬក៏កង្ហានមន់នៃធំធំអញ្ចឹងវាងាយនឹងរងគ្រោះព្រោះយើងមិនសូវបានគ្រប់គ្រងថែទាំអីអានឹងឲ្យដិតដល់ទេអញ្ចឹងវាលហោលហេវកន្លែងទីធ្លាធំអីចឹងទៅអញ្ចឹងឆ្កែឆ្មាឬក៏កណ្ដោឬក៏ពស់អីហ្នឹងវាអាចទៅខាំលេបស៊ីអាកូនតូចតូចនឹងបានអញ្ចឹងអ្វីដែលយើងគួរធ្វើគឺយើងគួរតែដាក់វានៅដែលឡែកដោយបើយើងក្រងជាមួយនឹងមេក៏មេតែមួយអីចឹងទៅដើម្បីឲ្យវាបញ្ជាក់ពីការខាតបង់ទាំងអស់ហ្នឹងបញ្ជាក់ពីការខំរបស់សត្វអីអស់ហ្នឹងជាដើមកត្តាទី3ដែលសំខាន់ដែរគឺវាតាក់ទងជាមួយនឹងបញ្ហាជំងឺជាធម្មតាកន្លែងដែលធំដូចកន្លែងដែលខ្ញុំចិញ្ចឹមទាសាច់ឬក៏ទាពូជឬក៏កង្ហានសាច់កង្ហានពូជអីជាដើមហ្នឹងអញ្ចឹងកន្លែងហ្នឹងវាធំទូលាយអញ្ចឹងអាចងាយប៉ះនៅជំងឺដែរបើសិនជាមានសត្វណាមួយវាឈឺវាអីអញ្ចឹងវានឹងបង្កទៅជំងឺការផ្ទុះជំងឺនេះភាគច្រើនបើសិនជាកូនទាតូចតូចអញ្ចឹងវាងាយនឹងឆាប់ងាប់ជាងព្រោះទាធំធំវាមានសុខភាពល្អជាងអញ្ចឹងវាមិនងាយងាប់ទេអញ្ចឹងបើសិនជាយើងមិនបានបំបែកវាចេញទៅឡាយពីគ្នាទេវានឹងធ្វើឲ្យអាទាតូចតូចរបស់យើងនឹងងាប់អស់អញ្ចឹងអ្វីដែលយើងគួរធ្វើនឹងគឺដាក់វាដោយឡែកក្រងវាដោយឡែកហើយហុំព័ទ្ធវាឲ្យស្រួលបួលអញ្ចឹងបញ្ជាក់ម្ដងទៀតមូលហេតុដែលខ្ញុំបំបែកវាចេញពីមន់ឬក៏ទាឬក៏កង្ហានធំធំនឹងគឺដោយសារតែមូលហេតុ3នឹងទី1គឺបញ្ហាចំណីបើសិនជាយើងដាក់លាយជាមួយគ្នាជាមួយនឹងពូធំធំវាសៀតបានគ្រប់គ្រាន់ហើយចំណីរបស់វានឹងបើសិនជាយើងដាក់អាប្រូតេអ៊ីន 21% ហ្នឹងវាតម្លៃខ្ពស់អញ្ចឹងបើអាទាធំធំនឹងវាមិនស៊ីដែរជាងយើងចំណាយច្រើនខាតច្រើនទី2គឺដើម្បីបញ្ជាក់អំពីសត្វកាចសាហាវដែលវានឹងមកខំវាមកស៊ីអីផ្សេងផ្សេងហើយចំណុចទី3គឺវាតាក់ទងជាមួយនឹងជំងឺបើសិនជាយើងដាក់វាជាមួយនឹងអាធំធំពេលខ្លះអាធំធំនឹងវាក៏ខ្វក់វាអីចឹងទៅឬក៏យើងអត់បានគ្រប់គ្រងនៅក្រោមកន្លែងមួយដែលមានបរិយាកាសកក់ក្ដៅល្មមហ្នឹងគឺវាអាចនឹងងាយនឹងឈឺហើយទាឬក៏មន់ឬក៏កូនកង្ហានអីតូចតូចហ្នឹង
วิ่งยิงชื่อนุเปดายสิตอนอภิบรุโกปายาขังปายาการขังกราวนุเบียพรายปรูลจึงวิอันหนึ่งบรรดาวิ่งงอไปจีดามหนึ่งให้มูวิ่งเตี้ยเอาไว้ในยังกูดเฟอร์แบบหนึ่งนั่นคือเราซาตายตีรุโกมอนกังงานในเซมเซนนั่นบอกการนั้นยังเอาวิ่งเนยจมูกโกนวิ่งเหมือนงี้หนึ่งโรคชมูลติบัสนี้ยังด่าวิ่งเดือดไล่ปอบใบวิ่งจริงจังมันอยู่ที่เวียนจับดาวมรุกชมูลรวยติดจังวีไอถ้าจุ่มนั่งยืนได้บ้านไอมอนตีกับงานบ่อยยืนนั่งฉับรุกชมูลฉับบุกโกกับนาทมัยจังวีโตตึงอ่อนนั่งคือมีนแต่ปนึงเตะบอลปนดอกนี้จะรีบลีจุกนี่ในวีโตคราวสมโตรอกับฮอกฮอกโกงได้เจตนาสมุกุญชรา